ចាសំណួរពីអ្នកជំងឺរបស់ខ្ញុំដែលគាត់បានចោទសួរថាអ្នកគ្រូតើជំងឺបាក់ទឹកចិត្តធ្វើឲ្យខ្ញុំនឹងចាមានបញ្ហារោគស្ត្រីដែរឬទេចាអញ្ចឹងយើងមកជជែកទាក់ទងនឹងជំងឺបាក់ទឹកចិត្តបើនិយាយពីជំងឺបាក់ទឹកចិត្តនេះឥឡូវគឺកើតច្រើនច្រើនខ្លាំងមែនតើដោយមានវិបត្តិចាមានបាត់វិបត្តិគ្រួសារផងខ្លួនឯងផ្ទាល់ផងការងារផងមុខរបររស់ស៊ីផងចាឬក៏មានវិបត្តិអីផ្សេងផ្សេងដែលធ្វើឲ្យប៉ះទង្គិចផ្លូវចិត្តដែលធ្វើឲ្យយើងមានជំងឺបាក់ទឹកចិត្តហើយវាក៏ប៉ះពាល់ទៅដល់សុខភាពរបស់យើងដែរមិនត្រឹមតែសុខភាពស្ត្រីទេសូម្បីតែបរិសក៏ប៉ះពាល់ដែរអញ្ចឹងខ្ញុំលើកឡើងទាក់ទងនឹង7ចំណុចដែលបង្ហាញថាយើងកំពុងតែមានជំងឺបាក់ទឹកចិត្តហើយក៏ចង់ឲ្យបងអូនទាំងអស់គ្នាឆែកទៅលើសុខភាពរបស់ខ្លួនឯងដែរទាំងខ្ញុំទាំងបងប្អូនតើ7ចំណុចហ្នឹងយើងមានប្រមាណចំណុចនៅក្នុងហ្នឹងអញ្ចឹងបើសិនជាយើងមានប្រមាណចំណុចនៅក្នុងហ្នឹងយើងគួរតែរកវិធីសាស្ត្រដោះស្រាយវាបែបម៉េចកុំឲ្យវាមានបញ្ហាទាំងអស់ហ្នឹងកើតឡើងពួកអីបើសិនជាយើងបដាច់បដោយសុខភាពផ្លូវចិត្តរបស់យើងឲ្យកាន់តែមានវិបត្តិមានបញ្ហានឹងយូរយូរទៅយើងនឹងកើតទៅជាមនុស្សដែលមានជំងឺបាក់ទឹកចិត្តអញ្ចឹងគឺយើងពិបាកខ្លួនឯងនឹងឯងចាអញ្ចឹងតេតងនឹងរោគសញ្ញាចាទី1គឺយើងមានអារម្មណ៍ថាអស់សង្ឃឹមតែម្ដងយើងអត់មានសង្ឃឹមនៅក្នុងជីវិតយើងគិតថាយើងធ្វើអីក៏បរាជ័យធ្វើអីក៏បរាជ័យគឺយើងលែងចង់ធ្វើអីទាំងអស់យើងមានអារម្មណ៍ថាយើងអស់សង្ឃឹមនៅក្នុងជីវិតអត់មានសង្ឃឹមអីទៀតទេចានឹងរឿងទី1រឿងទី2គឺយើងមានអារម្មណ៍ថាបាត់បង់ចំណង់បាត់បង់អារម្មណ៍ដែលយើងចូលចិត្តថាពីមុនយើងចូលចិត្តអានសភៅយើងចូលចិត្តជួបជុំមិត្តភ័ក្តិយើងចូលចិត្តលេងកីឡាយើងក៏យើងចូលចិត្តញ៉ាំអីផ្សេងផ្សេងតែស្រាប់តែយើងមានអារម្មណ៍ថាយើងលែងចូលចិត្តយើងលែងចង់ចេញទៅក្រៅយើងលែងចង់ទៅណាទាំងអស់យើងលែងចង់ធ្វើការងារអីទាំងអស់គឺយើងចង់នៅតែក្នុងផ្ទះយើងលែងចង់ទៅក្រៅលែងចង់ទៅជួបមិត្តភ័ក្តិអីទាំងអស់ចាចំណុចទី3គឺយើងមានអារម្មណ៍ថាអស់កម្លាំងអស់កម្លាំងអត់មានកម្លាំងអត់មានកំហែងក៏អត់ចង់ទៅលេងកីឡាអត់ចង់ជួបមិត្តភ័ក្តិខាងក្រៅដែរជាពិសេសគឺបញ្ហាដំណេកគឺយើងមានអារម្មណ៍ថាយើងគេងអត់សូវលក់ចាមានអារម្មណ៍ថាពិបាកគេងអត់ដូចពីមុនទេចាចំណុចទី4គឺយើងមានអារម្មណ៍ថាខ្លួនឯងឆេវឆាវជាងមុនហ្មងចាមានអារម្មណ៍ថាខ្លួនឯងឆេវឆាវមានអារម្មណ៍ថាខ្លួនឯងពិបាកឆាប់ខឹងណាចាឆាប់ខឹងគេនិយាយតិចតួចគឺប៉ះចិត្តហ្មងចាគឺឆាប់ខឹងជាងមុនចាចំណុចទី5គឺយើងផ្លាស់ប្ដូរទៅលើចំណង់អាហារចាហើយក៏យើងឡើងទម្ងន់ដែរយើងមានអារម្មណ៍ថាយើងអត់សូវចូលចិត្តញ៉ាំអីគឺយើងចូលចិត្តញ៉ាំផ្អែមផ្អែមពេលខ្លះហើយយើងចូលចិត្តញ៉ាំកាហ្វេអីមកយូរយើងផ្លាស់ប្ដូរហ្មងយើងលែងចង់ញ៉ាំដូចមុនណាហើយក៏ធ្វើឲ្យទម្ងន់របស់យើងឡើងដែរចាចំណុចទី5គឺយើងពិបាកគ្រប់គ្រងអារម្មណ៍ពេលខ្លះយើងឆេវឆាវយើងក៏ស្រែកកំហុកកំហែងទៅពេលខ្លះក៏យើងនៅសុខៗយើងសេតយើងពិបាកចិត្តយើងក៏យំយើងក៏ស្រក់ទឹកភ្នែកដោយមិនដឹងទៅចាហើយទី6គឺសម្លឹងឃើញតែការស្លាប់ទេគឺយើងមានអារម្មណ៍ថាយើងចង់សម្លាប់ខ្លួនយើងអត់ចង់រស់នៅចាគឺយើង stress យើង sad យើង stress យើងពិបាកចិត្តហើយទាំងអស់នេះគឺប៉ះពាល់សុខភាពរបស់យើងមែនតើធ្វើឲ្យរាងកាយរបស់យើងទ្រុឌទ្រោមយើងនឹងមានបញ្ហារោគស្ត្រីកើតឡើងរដូវបើយើងក៏មកអត់ទៀងហើយយើងក៏ចាគិតអីក៏អត់ចេញដែរចាអញ្ចឹងដោះស្រាយបងប្អូនបើសិនជាមានរោគសញ្ញាប្រហែលចំណុច3 4 5ចំណុចឬក៏1ឬក៏2អីឆាប់រកដំណោះស្រាយកុំទុកខ្លួនឯងចោលត្រូវរកដំណោះស្រាយចាទៅលើបញ្ហាបាក់ទឹកចិត្តនឹងទាំងអស់គ្នាចាកុំឲ្យមានជំងឺបាក់ទឹកចិត្តនៅក្នុងរាងកាយវាធ្វើឲ្យជីវិតរបស់យើងកាន់តែដុនដាប